ចាខែខែចំតំណាងខ້ອຍចំខែ8តាមមានអីនៅដល់ខែនេះណាចាខែឈប់10ខែទៀតតើ10ខែទៀតជូននេះទៀតណាទៀតអត់នៅណាខ្ញុំថាអត់ទេបាយទេមិនអត់សោះទេចាមានខ្លះកំហាងគាត់ថានៅជួបអញ្ចឹងជិះម្ដងបាទណាជួបគ្នាណាមិនដឹងអីតែមួយតែបាយទៅតែបាយទៅណាអីបាយតែកដៅអាយទៀតនៅសកលវិញទៀតណាទេណាក៏មិនដៅដែរចាប់វិញឆ្នាំក្រោយគេដាក់ឈ្មោះខ្ញុំទៅគណៈវិញអញ្ចឹងទៅខ្ញុំគេដាក់ទៅកើយកើយកន្លែងញ៉េះហ្នឹងឡើងទៅតូចទៅវិញគេថាវាញ៉េះទៅតែញ៉ោចាំមកណាស់ណាស់ណាស់អត់ដែរយីលីដែរយកតើបាយទៅមុននោះធ្វើជាលក្ខណៈ expert តិចមែនមកខោតាមានលក្ខណៈជីវិតមកទៅត្រូវទៅត្រូវជួលថ្ងៃហ្នឹងមកជួលណាជួលមកសួរគាត់មកនេះនេះមកជានេះនេះមកជាអូឡាយមកលើមកហើយណាមមិនបាយអាចចាំទូរស័ព្ទប្រជាហ្នឹងហេមិនមកចាហើយឡាយតែកាមេរ៉ាវីដេអូទៅចាំមាននេះកាមេរ៉ាអូវេឡាមកចេញញ៉ាំតែមើលទៅមិនអូវេទៅវិញអានោះគេលោកថតដល់ក្រឹបក្រឹបហ្នឹងខ្ញុំមកសាលមកមកថតសក់អញគេសាលហើយសាលសាលដល់ឡើងទៅថាអូមកថតកុំមកខំធំមកអញមកខំបន្តផ្នែកតូចគូសុំនេះលីនេះថតបានហ្នឹងអ្នកដែលខ្ញុំថតហ្នឹងក្នុងក្រុមសេវយើបន្ទុកបណ្ដាបាទអត់ស្អាតទេសេវតើនិយាយយើងរូបខ្ញុំមានមកទូរស័ព្ទរ៉ាដូទូរស័ព្ទរបស់ទូរស័ព្ទអ្នកគ្រូហើយទូរស័ព្ទអ្នកគ្រូក៏មានដែរសមហីអត់ថតគេដើរទៅគេថតឲ្យមករៀបរាប់ទៀតសមមកខាងខាងសំបោអត់មានថតឲ្យគេឯមួយដើរគេថតរហូតដើរចូលភ្លុចសញ្ញោគេទៅថតបាទអត់មកយកមកយកមកយកអេតោះលោកតាមាញ់នេះទេចូលឲ្យដល់មួយមកគូស្អាតចូលឲ្យដល់ទាំងអស់គ្នាមួយមកចូលចូលចំកណ្ដាលមួយមកចូលចំកណ្ដាលមួយនឹងនឹងដល់មកឯងនេះចូលចំកណ្ដាលមកចូលចំកណ្ដាលចូលចូលចូលកែវចូលចូលអេណៃត្រូវមកយើងយើងកុំឡាយវាឡាយកុំឡាយនៅ Facebook តែយើងឡាយក្នុងក្រុមឲ្យគូចេតនាគឺណាចោះឯងយើងមានវីដេអូខលឯងដាក់ក្រុមមានវីដេអូខលឡាយដែរចោះឯងទៀតបងឯងចង់មើលព្យាបាលអាបងឯងបានប្រមាណទេចូលយើងខ្វះហ្នឹងលោកបងឯងចូលនេះណោះ
ហើយឃើញមីណូមេសេនមួយទៀតគេជួងគេខ្វះឯង2 3ថ្ងៃមិនចាយដល់សារគាត់ចិត្តមូមូតគ្រប់ហ្នឹងគាត់ធុញងាត់គាត់ចិត្តមូតអាហ្នឹងយើងបើកវិញមែនតាបើកបានមិនតែរកវាឃើញណាច់បើកគាត់បាត់ហ្នឹងបាត់ហ្នឹងយ៉ាងមូតញ៉ាំណាស់ញ៉ាំចូលទូរស័ព្ទខ្ញុំសិនមកចាំមកខាងខ្ញុំឯងមកឯងគាត់ចាំលេខកូនរបស់ឯងស្ទើរមិនខ្លាំងនេះបើថ្ងៃមុនលេខហ្នឹងឯងទូរស័ព្ទពុំចុចចាអូអូលេខហ្នឹងថាពុំចុចចាឲ្យវាធុះចោលមកខ្ញុំអាហ្នឹងវាធុះចោលខ្ញុំមកចាំទៅម៉ាត់អូវិញឡាយឡាយឡាយវីដេអូអត់ទេខ្ញុំថតវីដេអូចូលថតទុកថតទុកទៅមកអត់ទេមកអត់ទេនោះនៅតែ2ហ្នឹងហើយបដូរតាមខោទេតែឆ្អិនដាក់ឲ្យ